ពិធីបុណ្យចូលឆ្នាំចិនក្នុងឆ្នាំ2026នេះគឺពិសេសខ្លាំងមែនទែនដោយសារតែខាងមេគាត់រៀបចំពណ៌កាបូបជូនមកបងរួចរហូតដល់5ពណ៌ហើយពណ៌នីមួយៗសុទ្ធសឹងតែជាពណ៌ដែលនាំហុងស៊ុយពណ៌នាំលាភសំណាងហើយបងអាចរើសបានជាប្រភេទកាបូបដែលយើងរៀបពីតជាកម្មណាយើងជាមួយនឹងពណ៌លឿងមានជាមួយនឹងពណ៌ក្រហមមានជាមួយនឹងពណ៌ឈូកហើយមានជាមួយនឹងពណ៌ទឹកក្រូចក្នុងក្រោយនេះគឺកាន់តែស្រស់ស្អាតទៀតគឺពណ៌ស្វាយ ហើយបងបងដែលគាត់ជាអតិថិជន NSN គាត់ដឹងហើយថាការរៀបចំជាមួយឈុតកាបូប premium បែបនេះគឺយើងរៀបពីទឹកតិចកម្មខាប់ខ្លាំងហើយសម្រាប់ទឹកតិចកម្មគឺយើងរៀបយើងលក់ដាច់ច្រើនច្រើនខ្លាំងមែនតើដូចឈុតខាងមុខដែលបងបងបានឃើញអញ្ចឹងគឺជាឈុតដែលយើងរៀបរៀបចំជូនភ្ញៀវគាត់រៀបចំគាត់កំងទៅជាឈុតជាឈុតបែបហ្នឹងណាសម្រាប់ឈុតកាបូបនេះគឺចេញជាប្រចាំថ្ងៃបងបងគាត់ធ្វើការកំងច្រើនច្រើនជាប្រចាំថ្ងៃតែម្ដងប៉ុន្តែយើងពិសេសនៅក្នុងឱកាសពិធីបុណ្យចូលឆ្នាំចិនខាងមុខហ្នឹងដោយសារតែមានការបញ្ចុះតម្លៃពី5ដុល្លាររហូតដល់30ដុល្លារបងកំងកាន់តែច្រើនបានថែមកាដូកាន់តែច្រើនទៀតហើយកាដូក៏យើងមានពិសេសជូនបងបងដែរជាពិសេសទៀតគឺឈុតប្រអប់កាដូនៅក្នុងប្រអប់កាដូហ្នឹងគឺកាន់តែ premium ទៀតបងបងយើងមានជាមួយនឹងសភៅមានបិចហើយដកទឹកនៅក្នុងនឹងជា set ជូនបងបងតែម្ដងជុំបងកំងកាន់តែច្រើនបានកាដូកាន់តែច្រើនហើយប្រអប់កាដូយើងមានទាំងឈុតតូចនិងឈុតធំទៅតាមអ្វីដែលបងបងកំងចំពោះឈុតប្រអប់កាដូធំគឺកាន់តែ premium ទៀតហើយបងបងអើយដោយសារតែនៅក្នុងនេះយើងមានជាមួយនឹងយើងមានជាមួយនឹងសភៅដូចគ្នាមានបិចមានដកទឹកប៉ុន្តែយើងថែមជាមួយនឹង USB សម្រាប់ភ្ជាប់ការងារហើយមានថែមជាមួយនឹងឆាប់ទៀតថែមជូនណាបងបងមិនហប់តែមានជាប្រអប់កាដូវិញណាយើងមានថែមជាមួយនឹងសបកអាំងប៉ាវជូនបងបងទៀតហើយមិនថប់តែមានជាមួយសបកអាំងប៉ាវយើងក៏មានកាដូជាច្រើនទៀតដូចជាដបទឹកអីចឹងណាបងបងប៉ុន្តែដបទឹកយើងអត់ទាន់មកអញ្ចឹងពេលដែលដបទឹកម្ដងហើយយើងនឹងធ្វើជួយបង្ហាញបងបងម្ដងទៀតអរគុណ។